ហើយយើងសួរថាមួយលីត្រហ្នឹងមកអស់ប៉ុន្មានអស់1000ហើយពីថ្ងៃ27មកទិញមួយកានមកណាមួយកាន35000អស់មកអាកតោយើងចាក់ទឹកទឹកមកហ្នឹងអញ្ចឹងវាចំណេញខ្លាំងណាស់អាហ្នឹងហើយពេលខ្ញុំទៅដឹងទេកូនខ្ញុំទៅអង្គុយផ្សារអញ្ចឹងកូននៅខាងនោះម៉ែនៅខាងនោះមិនអត់ទៅមាននឹងហាប្រើទេខ្ញុំហើយថាកូនថាប៉ាខ្ញុំអត់ប្រើទេអាប្រពន្ធតិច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 មកអត់ប្រើទេរឿងបាច់ឆាតចេះឆាតទៅដល់ពេលឥឡូវប៉ា តែមានអី2000ទេពីក្រៅ ខ្ញុំក៏តាម ចង្កេនហ្គាសម៉ែវាហ្នឹងលក់ចោលចង្កេនដូចវាអត់ស្រួលលក់ចោលបើចង្កេនថ្មីទេលក់ចោល គេអីគេគេមកសុនមែន ហ្គាសហ្គាសហ្នឹងឲ្យខ្ញុំដោះអង្គុយមើលឲ្យខ្ញុំដោះយកអានេះចេញវាយចោលហ្មងចង់និយាយថាវាយចោលហ្មងអត់ឲ្យទុកទេកំប៉ុងហ្គាសលក់ប្រមូលលក់អត់ទៅស្មានមួយតើស្រួលណាស់ស្រួលជាងអស់ស្រួលជាងអីឆ្ងាយបាទហើយដល់ពេលអាចង្កានហ្គាសហ្នឹងវាមានហានិភ័យចំណេញច្រើនចង់និយាយថាប្រើអាចង្កានទៅចំណេញច្រើនហើយថ្លៃដើមដែលធ្វើមកតែដង្ហាលមួយឯងដង្ហាលមួយដល់រៀលតែពីហ្នឹង ទៅហើយទៅបាត់ បាត់ខាងលើមែន គឺเขาស្អាតឥឡូវគឺទៅទៅ តែវាស្អាតជាង អ៊ីឡូ ខ្ញុំអត់បានបានទេ អ៊ីឡូណា ចង់បានចឹង អឺអឺអឺមែនដែរ គឺចឹងដែរ សាច់ជីវិ ហើយ ធី យើងធ្វើចឹង អូអឺហើយចាអាសក់ហ្នឹងយើងទៅថាអត់ទៅទៅអត់ទៅយើងវែងចាយើងទៅវិញហើយយើងចង់អូលយណាស់លោកអើយហ្នឹង ចង់អីបែបប៉ុណ្ណឹងប៉ុណ្ណាគុំហ្នឹងព្រោះគុំ អាកូនហ្នឹងអូខេហ្នឹងកូនអាកូន ចូលប៉ុណ្ណាអាគុំទៀត អូខ្ញុំទៅធ្វើការហ៎ អូនយក មិនហើយចាប់អូគាត់ឲ្យ ហេងទៅសម្លេងធ្ងន់ទៅត្រូវ អូយសូមមែនមិននិយាយនេះស្អីដល់ មិនធ្វើគេមិនត្រីនោះជឿនសា ហើយហ្នឹងអត់ទេប្រឡាក់វាឡំឡំចេះអាហ្នឹងប្រឡាក់ឡំឡំ ជឿនឲ្យទុក ហ្នឹងហើយចាំមិនថាប្រឡាក់លើហើយ អឺបងទិញ អត់អំបិលទេសម័យពីទៅទិញអំបិលមិញនេះអឺអស់រលេងហើយគេទៅទៀតខ្លួនក៏អស់ដែរ គឺអស់ហើយយើង អត់អំបិលណា ទិញអំបិលមួយចេងថ្ងៃមិញទៅសុំប្រខនបាន500ទៅទិញមួយចេងមីអូនទៅដល់ កាយអីបង អឺទៅខ្ញុំមិនទៅខ្ញុំជាងទៅប៉ុន្តែថ្ងៃនេះចប់ទៅ ទៀតទៀតសម័យខ្ញុំឃើញមីណង អត់ទេឃើញពុំទេហូបវា ចង់អូចង់ឃើញមីណងហ៎ អត់ទេចាំនិយាយថាទៅហូបហ្នឹងប៉ុន្តែបដោមុខចោលណាបដោមុខ ប្រហែលមុខទៀតមុខវាស្អាតហ៎ទៅពេញចិត្តហ៎អូតមុខផ្សេងធ្វើដល់ក៏ធ្វើមិនដឹងហើយប៉ុន្តែដល់មុខ អឺអឺបងទិញដល់អស់ម៉ូតូអីក៏បងទិញដែរហើយតែថាគេលក់ឲ្យចាយហើយបើថាម៉ូតូថ្មីអាហ្នឹងបងទិញរបៀបថ្មីក៏បានដែរហើយតែគេលក់ ខ្ញុំទៅជប់លៀងតែខ្ញុំអត់តបបែបតែ ជប់លេងគេ បែបខ្ញុំស្កិតនេះស្កិតនេះដែលបងខ្ញុំយកឯងទៅអាពុកនៅខ្ញុំ។